មនុស្សគឺចិត្តតែនិយាយដល់ចិត្តក្មួយទៅនឹកឃើញដល់ខ្សែវិញ្ញាណហើយនឹងអាសវៈកម្លាំងធាតុទឹកឬកម្លាំងធាតុភ្លើងកម្លាំងធាតុទឹកឬកម្លាំងធាតុភ្លើងកម្រិតណាកម្រិតណាដែលវារុំចិត្តហ្នឹងហើយចិត្តហ្នឹងវាប្រែคลายទៅជាល្អអាក្រក់ទៅតាមកម្រិតនៃអាសវៈកម្លាំងធាតុទឹកឬធាតុភ្លើងរុំចិត្តហ្នឹងសត្វទុគតិភពសត្វតែអាសវៈកម្លាំងធាតុភ្លើងទាំងអស់រុំខ្សែវិញ្ញាណហ្នឹងមនុស្សគឺចិត្តតែនិយាយដល់ចិត្តគឺខ្សែវិញ្ញាណមួយហើយនឹងអាសវៈកម្លាំងធាតុទឹកឬធាតុភ្លើងតាមកម្រិតហ្នឹងកម្រិតណាកម្រិតណាវារុំចិត្តហ្នឹងអាហ្នឹងឲ្យចិត្តបើយើងនិយាយពីខ្សែវិញ្ញាណអត់មែននិយាយពីអាសវៈទេកម្លាំងធាតុទឹករុំចិត្តទេរុំខ្សែវិញ្ញាណទេប៉ុន្តែបើយើងនិយាយថាចិត្តគឺនឹកដល់អាសវៈអាសវៈគឺកម្លាំងធាតុណាកម្លាំងធាតុរុំចិត្តរុំចិត្តហ្នឹងហើយដល់ពេលងាប់ទៅហ្នឹងទៅមកសនំនោះទៅទាំងអាសវៈកម្លាំងធាតុទឹកកម្លាំងធាតុភ្លើងរុំចិត្តនោះទៅទាំងអស់នោះហើយទៅទាំងខ្សែវិញ្ញាណនោះហើយក្មួយគិតមើលអំពីពូបន្តិចមើលតើខ្សែវិញ្ញាណពីណាមានបញ្ញាលើសពូទៀតអ្ហ៎ព្រោះការគិតយល់នឹងបានអារម្មណ៍យល់នឹងវាសន្សំទុកលើខ្សែវិញ្ញាណនឹងដោយពូនិយាយអញ្ចឹងរវាងការមើលរវាងការឮហើយបានមកនិយាយនេះវាមានតំណប់កដាលមិនមើលសភៅមើលកពីប្រត្រៃបៃដកហ្នឹងចាំវិន័យលោកសងប៉ណេះប៉ណោះហ្នឹងហើយនិយាយតែហ្មងទេគឺយើងគិតយល់ពីពាក្យរបស់ព្រះពុទ្ធនោះវិន័យដែលព្រះពុទ្ធដាក់នោះថាហេតុអ្វីបានចិត្តព្រះអង្គគិតយ៉ាងម៉េចបានដាក់អញ្ចឹងដាក់វិន័យលោកសងអញ្ចឹងត្រូវឆ្លងកាត់ការយល់ចនិច្ចកាលតំណប់នេះតំណប់កដានេះហើយមានតែពីរមើលហើយនិយាយឃើញហើយនិយាយឮហើយនិយាយអាហ្នឹងងាប់ពូអត់ទេត្រូវកម្មវិធីហ្គេមគេគឺឃើញក៏ដោយឮក៏ដោយចូលមកគិតសិនគិតបានអារម្មណ៍យល់ណែអារម្មណ៍យល់ហ្នឹងវាជាប់លើខ្សែវិញ្ញាណអញ្ចឹងបានពូនិយាយថាគិតមកចិត្តពូមើលបើនិយាយពីអាសវៈកម្លាំងធាតុទឹកហ្នឹងចាញ់ទៅប្រពុតទេអាសវៈកម្លាំងធាតុទឹកពណ៌ក្រហមហ្នឹងធ្វើឲ្យចិត្តមានមនោសញ្ចេតនាហ្នឹងធ្វើឲ្យចិត្តចេះគោរពចិត្តចេះអីហ្នឹងគឺខ្លាំងណាស់កម្លាំងធាតុទឹកពណ៌ក្រហមវាធ្វើឲ្យខ្សែអារម្មណ៍ហ្នឹងមានអារម្មណ៍យ៉ាងម៉េចព្រោះកម្លាំងធាតុទឹកនោះវិញ្ញាណធ្វើឲ្យខ្សែអារម្មណ៍ហ្នឹងមានអារម្មណ៍យ៉ាងម៉េចខ្សែអារម្មណ៍ហ្នឹងគឺខ្សែវិញ្ញាណណាហើយកម្លាំងធាតុទឹកពណ៌អសមានតែពីរហ្នឹងទេកម្លាំងធាតុទឹកពណ៌អសហ្នឹងធ្វើឲ្យចិត្តហ្នឹងមានករុណាមានចិត្តសន្តោសធ្វើឲ្យខ្សែវិញ្ញាណហ្នឹងមានអារម្មណ៍មានអារម្មណ៍សន្តោសមានអារម្មណ៍អាណិតដែលគេថាករុណានោះមេត្តាករុណានោះហើយមុទិតាអត់មានអាសវៈកម្លាំងធាតុទឹក
រុំធ្វើឲ្យខ្សែវិញ្ញាណមានអារម្មណ៍មុទិតាទេគឺខ្សែវិញ្ញាណដែលរុំអសវៈកម្លាំងធាតុទឹកទាំងពីរហ្នឹងទាំងពណ៌សទាំងពណ៌ក្រហមហ្នឹងវានៅកណ្ដាលហ្នឹងធ្វើឲ្យអារម្មណ៍ហ្នឹងមានអារម្មណ៍មកមានអារម្មណ៍មកដោយឯកឯងមកវាមានតែកម្លាំងធាតុទឹកពីរហ្នឹងទេអាមួយធ្វើមានមโนសញ្ចេតនាអាមួយទៀតធ្វើឲ្យមានកណ្ណាហើយនៅចន្លោះកណ្ដាលហ្នឹងមានមុទិតាគឺអារម្មណ៍ជួយគេឲ្យបានសុខខ្លួនឯងបានសុខណាស់មិនដូចគូសភាពថាឃើញគេបានសុខយើងអបអសាទរទៅអាហ្នឹងឯងមុទិតាអត់ទេយល់អបអសាទរសកម្មភាពខាងក្រៅសកម្មភាពតាមកាយនិងវាចាតែយើងពីខាងក្នុងមកហ្មងអញ្ចឹងបានគេរាប់កាយវាចាហើយចិត្តពូចិត្តមុនមโนមុនយល់ហើយមโนសុចរិតបានកាយសុចរិតវិចារសុចរិតតើនិយាយអីអញគិតដល់មโนមុនហើយដូចគេនិយាយថាប្រកាន់វិន័យប្រកាន់ក្រមសីលធម៌ខ្ជាប់ខ្ជួនអាហ្នឹងកាយអាខាងក្នុងអត់គិតទេប្រទេសកម្ពុជាប្រកាន់សីលធម៌ប្រកាន់ក្រមសីលធម៌ខ្ជាប់ខ្ជួនអាហ្នឹងហើយវាប្រយុទ្ធទៅគិតតែពីកាយហ្នឹងនិងវិចារហ្នឹងអត់គិតដល់ជ្រៅចិត្តយល់ទេធ្វើម៉េចឲ្យអសវៈកម្លាំងធាតុទឹកទាំងពណ៌ក្រហមទាំងពណ៌សហ្នឹងហើយនឹងខ្សែវិញ្ញាណយល់ហេតុផលហ្នឹងយល់លើខ្សែវិញ្ញាណហ្នឹងយល់ជាអារម្មណ៍ហ្នឹងវាសំសំលើខ្សែវិញ្ញាណហ្នឹងអាហ្នឹងឯងហៅថាបញ្ញានោះបញ្ញាគឺអារម្មណ៍យល់អារម្មណ៍យល់វាយល់វាចាំនៅលើខ្សែអារម្មណ៍អាហ្នឹងឯងតជាតិអោះហើយអញគិតមើលហើយគិតពីអញមើលមានពីណាមានអសវៈកម្លាំងធាតុទឹកហ្នឹងទាំងពណ៌ក្រហមទាំងពណ៌សហ្នឹងជាងអញតើពីណាមានបញ្ញាលើអញមានតែប្រពុតមួយទេអញ្ចឹងក្នុង LDP អញមិននិយាយកៅ LDP ទេណាអញនិយាយតែក្នុង LDP ឲ្យតែអាណាមានអារម្មណ៍ចេះជាងអញងាប់អាមីកផារីចេះជាងអញអញគិតអញ្ចឹងទៅពីថាអានឹងពលឺថ្ងៃចាំងទេពូគាត់ទៅណានោះឃើញចេះជាងអញឯងអាសាំងលេងចេះជាងអញឲ្យតែអាណាចេះជាងអញឃើញលេងទាំងអស់នេះឃើញលេងណាព្រោះវាអត់ត្រូវវាត្រូវអញនឹងចេះជាងវាអាពាក្យថាចេះហ្នឹងគឺបញ្ញាណាបញ្ញាគឺអារម្មណ៍យល់ណាអារម្មណ៍យល់បើអញសំរហូតហ្នឹងយល់ហ៎គ្មានពីណាប្រើអារម្មណ៍យល់ប្រហែលអញហើយអវិជ្ជោខៈជួនកាលប្រើអារម្មណ៍យល់ជួនកាលជឿតែហ្មងសាសនាអីយាយសាសនាតែហ្មងអត់មានគិតថាសាសនានោះមានន័យថាម៉េចសាសនាប្រើថាជំនឿយាយឯងជំនឿអីអញអត់ទេអត់ហ្មងឃើញទេគ្រាន់តែពាក្យតូចមួយក៏អញអត់ច្រឡំដែរមាននៅគ្រប់រឿងទាំងអស់អញគិតបានអារម្មណ៍យល់ទាំងអស់អានេះវិសុទ្ធគុណហើយលេងឈ្នះវិសុទ្ធគុណទៀតឡើងលើតលើវិសុទ្ធគុណទៀតអញអត់និយាយពីជាប្រវត្តិខ្មែរវាយ៉ាប់ហើយយល់ទេអញនិយាយពីកូនអលីភីនេះវាចេះជាងអញទៀតរាល់ថ្ងៃនឹងវាសម្អាងតែអីវាសម្អាងថាទឹកលិចលោកហើយមិនលិចនោះពួកឯងអន់ជាងខ្ញុំហ្នឹង
ពួកអញថាភូមិរសាលោកអស់ពួកអញបានថាបានឈាននោះហើយឡើឃើញបានឈាននោះនិយាយដល់អាពីហ្នឹងអញបញ្យល់អាពីហ្នឹងស្ដាប់អត់បានអញថាអត់ខុសទេអាខុសហ្នឹងត្រូវហេតុផលអញបញ្យល់វាអត់ស្ដាប់ទេយល់ទេអញ្ចឹងបានអញប្រាប់ថាអាណាក៏ដោយឲ្យតែមានអារម្មណ៍លើតលើអញល្អលើអញមានន័យថាកំឡុងធិតទឹកលើអញទាំងពណ៌ក្រហមទាំងពណ៌សចិត្តល្អលើអញល្អលើជាងពូចេះជាងពូមានន័យថាបញ្ញាជាងពូឲ្យតែបញ្ញាជាងពូឲ្យតែចិត្តល្អជាងពូវាអត់ត្រូវវាត្រូវអញត្រូវតែល្អជាងវាអញចេះជាងវាវាត្រូវអានោះវាអត់ត្រូវដល់វាអត់ត្រូវខ្ទាតទៅវាចេះជាងអញអញលើគេហ្នឹងហើយមើលក្នុងលោកអញលើគេហ្នឹងបន្ទាប់ពីពុតចាញ់ទៅអញលើគេហ្នឹងលើហឹងអីលើបញ្ញាហ្នឹងហើយយល់ហើយបើពុតថាធម៌មទានហ្នឹងហើយហើយមីកផារីមីកផារីមួយថ្ងៃនិយាយមិនម៉ាត់ហ្នឹងចេះបញ្យល់គេដែរអត់ចេះអីបន្តិចហើយសត្វតែគ្រាន់បានជាងពូឃើញឈួតដែរសរុំអីក៏ដែរអាណាក៏ដែរទាំងអស់វាយអញរហូតហ្នឹងតែអញមិនបានកាយទេបានតែនិយាយហ្នឹងអនិកវ័នហ្នឹងថាគ្មានបានកាយទេបាននិយាយយល់ហើយនិយាយហ្នឹងហើយបញ្ញាអារម្មណ៍បុកហាត់ផលមនុស្សមានស្អីហើយដោះគ្រឿងមើលចេញមើលហើយដោះគ្រឿងមនុស្សចេញមើលអាខាងក្រៅហ្នឹងជាសាលាយតនៈមិនមែនជាមនុស្សទេអាខាងក្រៅជាសាលាយតនៈសាលាយតនៈមានន័យថាអាយតនៈសរុបទាំងអស់មួយមួយហៅថាអាយតនៈដល់ពេលអាយតនៈនឹងសរុបទាំងអស់ទៅហៅថាសាលាយតនៈយល់ទេអញ្ចឹងអាសបកហ្នឹងគឺជាសាលាយតនៈទេអត់មានសល់មួយមូលគឺសំបីតែទ្វាកាយនេះហែងចេះតែនឹកឃើញថាហែងដល់គេប៉ះតែឈឺនោះតែតាមពិតអានឹងទ្វាទេអាទ្វាភ្នែកហើយអត់ច្រឡំទេយល់ទេហើយថាភ្នែកហ្នឹងមិនមែនខ្ញុំទេប៉ុន្តែអាទ្វាកាយនេះអាច្រឡំតែខ្ញុំអាហ្នឹងអាទ្វាកាយក៏ទ្វាដែរដូចតែភ្នែកអញ្ចឹងដែរទ្វាកាយធំណាស់ក្នុងភ្នែកក្នុងពវៀនហ្នឹងក៏មានទ្វាកាយដែរឲ្យតែហែងចាក់យកមកជុលទៅចាក់ឈឺអាហ្នឹងទ្វាហើយយល់ទេហែងគិតឲ្យដាច់ឲ្យឃើញថាសបកហ្នឹងគឺជាសាលាយតនៈទេគឺជាទ្វាទេមិនមែនហែងទេឥឡូវសបកមួយយកចេញហើយយកចេញសបកហើយនៅសល់ស្អីទៀតនៅសល់ចិត្តគឺអាសវៈកំឡុងធាតុទឹកឬធាតុភ្លើងកំឡុងធាតុទឹកមាន2កំឡុងធាតុភ្លើងមាន1នោះយល់ទេធ្វើឲ្យចិត្តចេះច្នៃចេះឈ្នាននេះចេះកេងប្រវាញ់លើគេចេះអីទោះបីហែងមិនកេងក៏ដោយហែងទប់អារម្មណ៍នោះយល់ទេហែងគ្រាន់តែមិនកេងតាមិនកេងតាមសកម្មភាពតាមកាយនិងវាចាតាប៉ុន្តែក្នុងអារម្មណ៍ហែងកេងឯនោះយល់ទេមនុស្សគឺចិត្តឲ្យទៅស្ដាប់បុត្រវងនិយាយទៅស្ដាប់គូសភាពនិយាយទៅស្ដាប់ឋានទៅជានិយាយទៅស្ដាប់អាឈួតនឹងនិយាយទៅចុះនោះអស់ឡើវាឲ្យទប់តកាយហើយវិចារទេវាមិនឲ្យនិយាយទៅដល់ចិត្តណាចិត្តអណាទប់ទប់អត់បានទេណាគឺថាយល់ទៅវាអស់អស់អត់មានទប់ទេយល់ទេមិនលះទេលះអានេះបានហើយលះអានោះបានហើយមានអារម្មណ៍អញហើយដល់ពេលយើងយល់ទៅវាអស់យល់ទេ
អស់សកាយតតិមិនលះសកាយតតិទេខ្ញុំសងៃហ៊ានលះហ៊ានលះអារម្មណ៍មានខ្ញុំមួយណាមានខ្ញុំមួយឯងយើងទៅបីនិយាយថាខ្ញុំក៏ដែរប៉ុន្តែក្នុងអារម្មណ៍យើងក្នុងអារម្មណ៍យល់អារម្មណ៍យល់គឺបញ្ញាយល់ហើយក្នុងអារម្មណ៍យល់របស់យើងគឺនៅតែយើងជាវិញ្ញាណហ្នឹងយល់ហើយហើយគិតឲ្យដាច់ស្លាស់មើលមានតែស្លាស់យត់ណាស់សបកហ្នឹងអាយតនៈបោបញ្ចូលគ្នាហៅថាស្លាស់យត់ណាស់ហើយដកសបកមួយចេញដកសបកមួយចេញសោះចិត្តហ្នឹងចិត្តហ្នឹងគឺអសវៈកម្លាំងធាតុទឹកឬធាតុភ្លើងឬធាតុទឹកកម្រិតណាហឺជាមួយនឹងខ្សែវិញ្ញាណអានោះគឺចិត្តមានប៉ុណ្ណឹងមនុស្សមានប៉ុណ្ណឹងយល់ហើយហែកដោះដូចគ្រឿងម៉ាស៊ីនអញ្ចឹងហែកដោះប៉ុន្តែដោះតាមការគិតបើអញដោះសបកទៅនៅសល់អីបើអញដោះអីនៅសល់អីអញ្ចឹងយល់ហើយអត់មានយកដៃទៅដោះដូចម៉ូតូទេយល់ហើយហែកគិតថាបើយកសបកចេញនៅសល់អីណោះនៅសល់ខ្សែកម្លាំងហើយនឹងអសវៈកម្លាំងធាតុទឹកឬធាតុភ្លើងនៅសល់ប៉ុណ្ណឹងមនុស្សគឺប៉ុណ្ណឹងដល់ពេលហែកនិយាយត្រូវនិយាយទៅបុកតរោចិត្តនោះយល់ហើយកុំបុកតរោកាយហើយនឹងវិចារកុំនិយាយចេះទៅយើងការពារត្រឹមកាយនឹងវិចារទៅកម្ពុជាមានសិលធម៌មានក្រមសិលធម៌ច្បាស់លាស់មិននិយាយដើមគេមិនអីគេប៉ុន្តែក្នុងចិត្តអីអោចហើយយល់ហើយដល់ពេលយើងយល់វាអស់អាមាននិយាយដើមឯនោះរាប់អានគ្នានិយាយដើមគេមិនបើនិយាយដើមគឺរាប់អានហ្មងតែរាប់អានអត់និយាយដើមទេយល់ហើយនិយាយមុខហ្មងហើយបើមុខនិយាយបានបើមិននិយាយក្រោយវាមានហេតុត្រូវនិយាយក្រោយនោះគេសួរហ្អែងថាថៃបាននិយាយក្រោយខ្ញុំអើពីមុខហ្អែងនិយាយបានបើរឿងខ្លះទៀតអញនិយាយមួយម៉ែមួយអីអាហ្នឹងវាត្រូវនិយាយចឹងហើយប្អូនអញយល់ហើយអារឿងនេះនិយាយក្នុងរឿងធំរឿងម៉ែគាត់កពូលយល់ហើយអញមិននិយាយដើមប្អូនអញទៅដើមប្រាប់គេវាអញណាអញនិយាយប្រាប់ម៉ែថាយល់ហើយនិយាយរឿងអញរឿងបងរឿងប្អូនរឿងអែននេះនោះជួនកាលមកនិយាយប្រាប់អញវាត្រូវនិយាយចឹងមានហេតុមានន័យថាហែកអាចបញ្យល់ហេតុផលបានថាហេតុអីបានហែងនិយាយដើមអញនិយាយដើមអញនិយាយអញ្ចឹងប៉ុន្តែមិនមែនដើមទេអានោះអញត្រូវនិយាយកន្លែងខ្លះយើងត្រូវនិយាយយល់ហើយអ្នកខ្លះយើងត្រូវនិយាយឲ្យតែគេសួរចំមុខយើងមិនខ្លាចនិយាយទេអានឹងហើយមានហេតុមានផលមានន័យថាដល់ពេលគេសួរចំមុខយើងអត់ខ្លាចទេយើងនិយាយយើងចង់ឲ្យវាដឹងទេប៉ុន្តែនិយាយចំមុខបើទាល់ហើយនិយាយផ្លាប់លើមានហេតុផលហើយយល់ហើយអានោះមិននិយាយដើមទេនិយាយដើមនិយាយអាក្រក់និយាយមិនល្អយើងនិយាយអាក្រក់ក៏ដោយនិយាយអាក្រក់ហ្នឹងមានន័យថាម៉េចមានន័យថាចេតនាអាក្រក់យើងអត់មានចេតនាអាក្រក់ទេយើងនិយាយអាក្រក់មិនប៉ុន្តែមានចេតនាអាក្រក់ណាព្រោះមានហេតុផលវាមានហេតុផលត្រូវនិយាយយល់ហើយអញ្ចឹងសរុបមកវិញអញចង់និយាយប្រាប់ឯងថាម៉េចអញចង់និយាយប្រាប់ឯងថាឲ្យតែមានអាណាមួយក្រៅ LDP ក៏ដោយក្នុង LDP ក៏ដោយឲ្យតែល្អជាងអញឲ្យតែចេះជាងអញលាយល់ហើយឲ្យតែចេះជាងអញអើយតាល្អជាងអញលាត្រឹមត្រូវជាងអញឲ្យតែស្អីដែរឲ្យតែជាងអញគាត់បានជាងអញហាមាត់ឡើងនិយាយដើមអញហ្នឹងលាយបន្តគ្នាតាំងពីអត់ស្រមមកអញមើល
ព្រោះវាអត់ត្រូវវាត្រូវអញល្អជាងមែននោះអាត្រូវគឺអញល្អជាងមែនហើយវាចង់ល្អជាងអញវាអត់ត្រូវអាសាំងលេងនៅអាមីកផារីក៏ដោយមីម៉ៃសំក៏ដោយអាណាក៏ដោយអាណាំសេងក៏ដោយអាសៃក៏ដោយព្រោះវាអត់ត្រូវវាត្រូវអាត្រូវគឺអញល្អជាងមែននោះអញចេះជាងមែននោះហើយហើយគិតពីតំណាអញចេះហើយនឹងតំណាអញល្អល្អគឺអាសវៈកំឡុងធាតុទឹកចិត្តអញសំពីមួយចិត្តទៅមួយចិត្តមួយចិត្តទៅមួយចិត្តអាសវៈកំឡុងធាតុទឹកនោះហើយបញ្ញាគឺគ្រប់ពេលទាំងអស់ស្អីក៏ដោយក៏គិតយល់ដែរមនុស្សគឺសបកមួយសាលាចតនៈយល់ហើយហើយនឹងខ្សែវិញ្ញាណហើយនឹងអាសវៈកំឡុងធាតុទឹកឬធាតុលឹងនោះអស់ហើយរើមនុស្សទៅមានប៉ុណ្ណឹងយល់ហើយហើយមនុស្សគឺចិត្តហ្នឹងឲ្យតែនិយាយដល់ចិត្តគឺនិយាយពីខ្សែវិញ្ញាណមួយហើយនឹងអាសវៈកំឡុងធាតុទឹកឬកំឡុងធាតុភ្លើងរុំចិត្តហ្នឹងយល់ហើយនិយាយពីអាសវៈកំឡុងធាតុទឹកឬធាតុភ្លើងរុំចិត្តអាហ្នឹងនិយាយពីចិត្តបើនិយាយពីវិញ្ញាណគឺនិយាយពីបញ្ញាសុទ្ធខ្សែវិញ្ញាណបញ្ញាសុទ្ធយល់ហើយអញ្ចឹងអាបញ្ញាក៏អញសំគ្រប់ជាតិគឺថាមើលក៏ដោយឮក៏ដោយឮក៏ដោយមើលក៏ដោយមើលសភៅក៏ដោយឮក៏ដោយគឺឆ្លងកាត់ទំនាប់ហ្នឹងរហូតឆ្លងកាត់អារម្មណ៍យល់គិតទរយល់ហើយបានអញប្រតិកម្មទៅវិញអាហ្នឹងមានន័យថាម៉េចមានន័យថាខ្សែវិញ្ញាណអញអត់មានអញហ្មងពិតជាខ្សែវិញ្ញាណមែនអត់មានអញមួយខណៈសោះអត់មានអវិជោខៈចូលខ្លួនចូលអារម្មណ៍ហ្នឹងមួយខណៈក៏គ្មានដែរអញ្ចឹងបានគេចេះតែនិយាយគឺសកត់អញសកត់ខ្លាំងខ្លាំងមែនតើណាគេថាខ្លាចអញនឹងកាន់ជើងមណ្ឌលកាន់ជើងអាណានៅក្បែរខ្លួនខ្លាចអញលំអៀងដោយមីកផារីអញ្ចឹងវាយករឿងមកប្រាប់ហ៎ខ្លាចតពូលំអៀងខ្លាចពូកាត់ក្តីឲ្យយើងខុសអីចេះចុះអូងៃគ្រាន់បានជាងអញហើយអញតទៅវិញថាម៉េចអញតទៅវិញថាអញអត់បំផ្លាញខ្លួនឯងទេអាលំអៀងនោះបំផ្លាញខ្លួនឯងយល់ហើយអញអត់បំផ្លាញខ្លួនឯងទេគុំមកនិយាយរឿងការពារខ្លួនការពារខ្លួនគឺមានអារម្មណ៍មានអញអារម្មណ៍មានអញភ្លើអញអត់ភ្លើទេយល់ហើយឥឡូវអញទុកអាក្រៅ LDP នៅម្ដុំសិនចុះអញថាក្នុង LDP ឲ្យតែមានអារម្មណ៍លើតលើអញគ្រាន់បើជាងអញល្អជាងអញគឺដឹងលែហើយឥឡូវអញឧទាហរណ៍ឲ្យស្ដាប់សាងគង់នៅសាងគង់នៅនឹងនៅនេះរលួសនេះមួយណាប៉ុន្តែពិតច្រើនជាងនឹងទៀតមិនដឹងអាណា LDP មកកណោអញនិយាយពីសាងគង់នៅមួយវាថាខ្ញុំមិនឆ្លោះជាមួយពូទេខ្ញុំមិនឆ្លោះជាមួយបងទេវាហាញបងខ្ញុំមិនឆ្លោះជាមួយបងទេបងមានគុណលើខ្ញុំប៉ុន្តែខ្ញុំចង់និយាយជាមួយពូអានហ្នឹងវាឲ្យកូនវាទៅរៀនហាយវេគឺថារៀនអញ្ចឹងផ្លើក្មេងអស់ហើយឲ្យក្មេងទៅរៀនសាលាទៅឲ្យវាមានចំណេះដឹងឲ្យវាបែងចែកខុសត្រូវអីល្អជាឲ្យវាមានចំណេះដឹងអញថាចេះជាងអញហ្នឹងគាត់បានជាងអញហ្នឹងស្មានតែអញអត់មើលហាយវេហ្នឹងយល់ទេស្មានតែអញអត់គិតយល់ទេហើយបើអញគិតហើយអញឲ្យបង្កើតហាយវេហ្នឹងហើយហើយឥឡូវមកចេះជាងអញវាថាអត់ប្រឆាំងមួយបងទេប្រឆាំងហ្នឹងយល់ទេ
ឲ្យក្មេងទៅរៀននៅសាលាទៅដើម្បីឲ្យវាមានចំណេះដឹងចេះគិតចេះគូរចេះពិចារណាឥឡូវភ្លឺអញថាភ្លឺអញថាភ្លឺអញថាបញ្ញាស្អីមុនគេបំផុតដើម្បីឲ្យហែងដឹងថាហែងគ្មានអារៀនមហាវិទ្យាល័យនោះវាគ្មានអានារៀនមហាវិទ្យាល័យមហាវិទ្យាល័យអាមេរិកក៏ដោយខ្មែរក៏ដោយមហាវិទ្យាល័យអាមេរិក Harvard ក៏ដោយអូស្ត្រាលីក៏ដោយអត់មានមុនគេបំផុតគឺមើលចិត្តគេហឹមហែងថាមានបញ្ញាឲ្យទៅរៀននោះមានបញ្ញាចេះមើលចិត្តគេដែរយល់ទេបញ្ញាដំបងដៃគឺចេះមើលចិត្តគេចេះគិតយល់ចិត្តគេឲ្យរៀនឲ្យវាហ៊ានបានសញ្ញាបត្រធំធំឲ្យរៀននឹងខែទៅឲ្យវាមានបញ្ញាឲ្យមានមូលដ្ឋានក្នុងការប្រចាណាអាច់បញ្ញាមុនគេគឺមើលចិត្តគេសមត្ថភាពមើលចិត្តគេមើលចិត្តគេធ្លុះយល់ទេហើយបញ្ញាហែងទៅដឹងណាគឺដឹងត្រូវបញ្ញាគឺដឹងត្រូវហឹមអាដឹងត្រូវនេះឲ្យពិបាកណាដឹងត្រូវគឺដូចចលែងពងទាដាក់លើមុខកបិតចឹងណាទៅឆ្វេងក៏មិនត្រូវទៅស្ដាំក៏មិនត្រូវយល់ទេអាបញ្ញាហ្នឹងគឺដឹងត្រូវយល់ទេយល់លើក៏មិនត្រូវដែរអាមានលុយរាប់លានហ្នឹងក៏មិនត្រូវដែរយល់ទេអាមិនយល់ហ្នឹងក៏មិនត្រូវដែររឿងត្រូវយកបានយករឿងដែលមិនត្រូវយកមិនយកទេណែបានត្រូវយល់ទេរោស៊ីមានបានហ្នឹងបើថាយកមកមានគោលដៅត្រូវយកក្នុងអារម្មណ៍យល់របស់យើងថាត្រូវយកព្រោះយើងមានរឿងត្រូវយករបស់ហ្នឹងទៅធ្វើនោះទៀតយល់ទេអាហ្នឹងបានត្រូវយល់ទេហើយហែងយកម្នាក់ឯងហ្នឹងយកឡើង200លាន300លាន2000លានឡប់ហ្នឹងមានត្រូវណាមនុស្សគឺសបកមួយនិងវិញ្ញាណមួយវិញ្ញាណអត់ស៊ីអីទេយល់ទេហើយសបកមួយសបកមួយស៊ីបាយ3ពេលហើយឯងយក2000លាន3000លានទៅហ่ะដឹងត្រូវដឹងត្រូវនឹងគឺបញ្ញាណាដឹងដែលហៅថាបញ្ញាដែលហៅថាដឹងគឺយល់គឺយល់ត្រូវយល់ត្រូវដំបងដៃគេត្រូវយល់ត្រូវពីខ្លួនឯងថាខ្លួនឯងជាស្អីអានឹងឯងត្រូវគិតតកវិជ្ជាតកបើហែងមិនស្គាល់ខ្លួនឯងផងហែងទៅស្គាល់គេគេដែរនេះតកមុនដំបូងគេត្រូវស្គាល់ខ្លួនឯងសិនយល់ទេចំណោតដល់កងទុកបដិច្ចសមុបាទហ្នឹងអញ្ញត្តអញអញ្ញត្តអញ្ញត្តអញតើអញជាស្អីអានឹងមុនគេតារោអញមិនទាន់ឃើញមិនដឹងថាអញជាស្អីទេមិនទាន់បាត់ឈួតទេយល់ទេបើមិនទាន់បាត់ឈួតទេទៅរៀនមហាវិទ្យាល័យដូចសាងគង់នៅនិយាយថាអូយកកូនក្មេងទៅរៀននឹងក្រៅនឹងឲ្យវាមានបញ្ញាឲ្យវាឆ្លាតឲ្យវាមានមូលដ្ឋានក្នុងការពិចារណាអញថាមូលដ្ឋានពិចារណាឥឡូវអញសួរហើយមុនគេបំផុតគឺមើលចិត្តមនុស្សទៅរៀនក្រៅចេះមើលចិត្តមនុស្សដែរអត់ទេយល់ទេហ៊ឹមមិនមិនឃើញរៀនជាមួយអញចេះមើលចិត្តមនុស្សដែរឆ្លាតមែនហ្នឹងបញ្ញាមែនហ្នឹងយល់ទេហែងគិតមនុស្សគឺសបកមួយនិងខ្សែវិញ្ញាណមួយមនុស្សគឺខ្សែវិញ្ញាណណាសបកគឺសាលាចតនៈដើម្បីទុកឲ្យខ្សែវិញ្ញាណហ្នឹងប្រើយកព័ត៌មានហើយយកទៅគិតនឹងទ្វាខួរបានអារម្មណ៍យល់ចាំលើខ្សែវិញ្ញាណតជាតិយល់ទេអឺឥឡូវហែងឲ្យគិតមើលទៅបើហែងដឹងខ្លួនឯងហើយស្គាល់ខ្លួនឯងហើយប្រពន្ធថាមានសមាតិ
មានសមាទិដ្ឋិពីខ្លួនឯងហើយបានមានសមាសង្កបៈហើយបានមានសមាវិជ្ជាយល់ហើយបានមានសមាអាជីវៈតោស៊ីក៏បានដែរតែឯងមិនស្គាល់ខ្លួនឯងតោស៊ី200លានឡើឡើង300លានឡើយល់ហើយសត្វអារម្មណ៍ចង់ទេអារម្មណ៍ចង់មានន័យថាខៀលថែមទេសម្រាប់ពេលវេលាទេគឺហែងរោស៊ីហ្នឹងថារោយកមកថាអីខ្ញុំចេះតែចង់ទៅណាចេះតែចង់ចង់មួយថ្ងៃទៅលក់ទៅលក់ទៅវាបានប្រឡប់មួយថ្ងៃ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 ទៅល្មមដល់ថ្ងៃងាប់អញ្ចឹងខៀលថែមទេប្រឡប់ពេលវេលាទេយល់ហើយតែតាមពិតគិតរឿងត្រូវមើលសបកមួយនឹងវិញ្ញាណមួយស៊ីអីទៅរៀនយកទៅអីច្រើនពេកហើយសាងគង់នៅមកចេះជាងអញនោះសាងគង់នៅអញអញនិយាយឲ្យវាលឺអញថាឲ្យតែចេះជាងអញឲ្យតែល្អជាងអញមិនតែសាងគង់នៅទេអណាក៏ដោយយល់ទេវាអត់ត្រូវវាត្រូវវាត្រូវអញចេះជាងវាអញល្អជាងវាយល់ទេដល់ពេលវាចេះជាងអញឲ្យកូនទៅរៀនក្រៅទៅវាមិនថាទេប៉ុន្តែដូចតែថាអញ្ចឹងកុំឲ្យរៀននៅ highway ដូចខំវាសាបរៀននងខំវាសាបកើតនង highway អញបកើតតាយល់ហើយវាមិនថាចំអញ្ចឹងទេប៉ុន្តែកុំឲ្យទៅរៀននៅ highway មិនថាអញមានតែថាអញហើយពួកអញបកើតបើទោះបីអញមិនបកើតក៏អញគ្រប់ត្រូលដែរអញគ្រប់ត្រូលស្មិចនងយល់ហើយអញអាសាទៅមើលកូនក្មេងរៀននងយល់ហើយរៀននៅក្នុងកាត់បញ្ញាបញ្ញាមុនគេបំផុតគឺមើលចិត្តគេយល់នោះយល់ហើយឥឡូវបើសាណាជិះមើលចិត្តគេយល់ហើយបើសាណាទឹកមិនលេចលោកទេហើយត្រូវរោស៊ីទៅថ្ងៃក្រោយទៀតវាបន្តទៅរោស៊ីទៀតណាថ្ងៃក្រោយទៅទៀតអូមានបញ្ញាហើយហ្នឹងហើយអត់ចេះលូដោគ្រាន់តែរៀនកុំព្យូទ័រឲ្យចេះមកកាន់កុំព្យូទ័រទៅអាណាចូលហាងព្រាមមកចូលមកវងអ្នក100អ្នកក៏ដល់10អ្នក20អ្នកក៏ដល់គ្រាន់តែមើលទៅស្គាល់ចិត្តហ្មងដឹងអាណាចិត្តមិនអាណាចិត្តមិនស៊ីលុយហើយស្រួលយល់ហើយអាណាចូលបញ្ចូលវាទៅយល់ហើយបើអាណាល្អល្អវិញយល់ហើយបើអាណាភ្លើបើអាណាស៊ីចូលចឹងបញ្ចូលវាយល់លុយអស់មកកុំភ្លើពេកយល់ហើយចេញទៅបាត់ចេញផុតពីហាងនិយាយដើមហាញលេងយល់ហើយអត់បញ្ញាមិនរៀនមើលខំវាសាអត់បញ្ញាមិនបញ្ញាយល់ហើយចេះសកុំព្យូទ័រទិញទួញមកអង្គុយធ្វើតកែអាពួករៀនសញ្ញាបត្រធំៗលភ្លើចងាប់អាហ្នឹងគ្មានចេះមើលចិត្តទេយល់ហើយអាហ្នឹងអញនិយាយឲ្យឆាប់មនុស្សគាត់សម្គាល់បានអាមើលចិត្តហ្នឹងតាមពិតបញ្ញាមិនមើលចិត្តតែមួយទេមើលដំណើររឿងវាទៅមិនគិតគិតយល់ទៅដំណើររឿងទៅមិនអូបើស៊ីលុយវានឹងមិនដូចអាសាំងលេងហ្នឹងមកបដិសេធថាអត់មានច្បាក់លុយយើងមករៀលទេអូបញ្ញាហ្នឹងច្បាក់លុយយើងរាប់រយអ្នកហើយសត្វតែមានមេសសៃទៅមកហើយលុបបំបត្តិតែមិនទៅហើយប្រាប់ថាអត់មានតាក់តងហ្នឹងហើយលុបមិនមេសសៃគេហ្នឹងហាទៅពេញសត្វតែសាក់សៃអងថ្ងៃហ្នឹងអណែនក្តន់នឹងសាក់ការសាសាសៃជាប់គុកឥឡូវហើយសត្វតភោះតាងអាសាំងលេងខ្ជិលលុយផ្ញើទៅផ្ញើមកឲ្យញេញ៉ៃ
ហើយហើយវាអត់គិតឃើញដំណើរហ្នឹងឯងដំណើរគុកហើយវាមិនគិតឃើញថាអូអញបើសិនណាជាប៉ណ្ដឹងគេអញ្ចឹងណាហើយបើគេមិនមែនអញ្ចឹងទេគេចោតមិនចោតទេគេចាប់ផោះតាងគេចាប់ផោះតាងថាយើងនឹងចង់លុបបំបត្តិចម្ពាក់បំណុលគេចង់លុបបំបត្តិការរកស៊ីរបស់ផំជាមួយនឹងវាហ្នឹងចង់លុបបំបត្តិចោលដើម្បីលាបសាលាគេទាំងមូលវាថាម៉េចទៅវិញឥឡូវគេសួរគេប្រងសួរតឡាកាគេប្រងសួរគេសួរថាសាលាហ្នឹងមានហ៊ុនជាមួយផំអត់សួរបើវាថាមានបើថាមានចាប់ក្រឹបព្រោះអីព្រោះបើមានហេតុអីមិនមកគេចូលគេមុននោះបាត់សាលាមានន័យថាហែងចង់ស៊ីសាលាគេទាំងមូលអានឹងទី1បើឆ្លើយថាមានហ៊ុនផងមានហ៊ុនក្នុងសាលាហ្នឹងឥឡូវវាឆ្លើយហើយវាថាអត់មានទេបើអត់មានទេចុះបើគេមានផោះតាងបើគេមានផោះតាងវិញថាសាលាហ្នឹងគេមានហ៊ុននៅនឹងដែរគេមានផោះតាងបង្ហាញតើឯងឆ្លើយថាម៉េចទៅវិញចាប់ក្រឹបទៀតទៅណាក៏គុកដែរទៅច្រកណាក៏គុកដែរលុយមកកណោផងទឹមបាន100,000តើអាចកីឲ្យនឹងមើលអាចកីវានិយាយថាវាអត់កាន់លុយទេខំវាសាកាន់លុយទាំងអស់អូបើកាន់លុយទាំងអស់វាសម្រេចឲ្យទៅសាលាអាសង្ឃលីនឹង100,000ហ្នឹងស្អីគេអានោះហាបានលុយ100,000ហ្នឹងហើយបានផងយកទៅសងគេនឹងទៅនៅសល់លុយ400,000ផងសង្ឃៃលុយសាលាលុយផងសុទ្ធ400,000អង្ការមុន500,000បាន100,000ពីចកីនឹងទៅយកទៅសងគេបាន100,000ហ្នឹងបានគេអត់ចាប់ដាក់គុកគំៃគុកហើយផំឥឡូវសល់លុយ400,000ទៀតណាលើសាលាសង្ឃលេងអាផំម្នាក់ឯង400,000នៅអញនៅអីមកកណោទៀតនៅសេមិច20,000 20,000 45,000 20,000 45,000ច្រើនណាស់បើលីដារីដាផងមានផោះតាងត្រឹមត្រូវត្មងគឺថាវាទៅចងការធនាគារនោះហើយដល់ពេលវាផុសនៅតាម Facebook ថាសង្ឃលេងជាពាក់លុយវា28,000នោះហើយអាសង្ឃលេងថាខ្ញុំសុំសង3,000នោះហើយឥឡូវវាថាអត់មានជាពាក់អណាមរៀងហើយគិតមិនយល់ហើយផោះតាងនៅច្បាស់តែងនេះសបញ្ជាក់ឲ្យឃើញថាវាចង់លាបសាលាគេទាំងមូលហើយមីកផារីមីកាប់ខួរអាសង្ឃលេងមានលុយដល់3លានធ្វើសាលាមីកផារីមីកាប់ខួរយល់ហើយកាប់ខួរហ្នឹងឯងមីកាប់ខួរហើយអញនឹងខុសនេះខុសនោះមិនឈប់បើត្រង់អាសង្ឃលេងត្រូវរហូតមីម៉ៃសមត្រូវរហូតមីយ៉ាប់នោះយ៉ាប់មែនតែនណាអាសង្ឃលេងអត់គិតដំណើរអត់ជួលដំណើរអញថាទី1យល់ចិត្តបញ្ញាគឺទី1យល់ចិត្តទី2យល់ដំណើរហើយអញសរសេរយន្តការ8ចំណុចទៅ8អីនោះអញចេះធ្វើនយោបាយអីហើយអញសរសេរកើតមកពីអីមកពីអញគិតទេអញដេកគិតទេអញយល់ដំណើរតើច្បាប់វាទាល់តែកាត់បន្ថយអំណាចនាយករដ្ឋមន្ត្រីអញ្ចឹងបានច្បាប់នឹងអនុវត្តកើតអញយល់ដំណើរអាហ្នឹងឯងបញ្ញានោះតជាតិនោះយល់ហើយយល់ហេតុយល់ផលមិនដូចប្រជាពលរដ្ឋខ្មែរបើភ្លើច្បាប់មានហើយប៉ុន្តែលោកនាយករដ្ឋមន្ត្រីអ្នកធំទាំងអស់ហ្នឹងមិនគោរពច្បាប់អញថាវាមិនគោរពទេ
ព្រោះអំណាចវានៅពេញដៃនោះយល់ទេដូចខ្លាអញ្ចឹងហែកដាក់ក្រៅទ្រុងមើលហើយហែកថាខ្លាហ្នឹងមិនគោរពច្បាប់ទេគេឲ្យខ្លាហ្នឹងដើរចេញពីទ្រុងដើរចេញពីកន្លែងគូបទាត់ហ្នឹងតែ1ម៉ែត្រទេតែ10ម៉ែត្រទេតែ20ម៉ែត្រទេខ្លាហ្នឹងដើរឡើង100ម៉ែត្រ200ម៉ែត្រដើរឡើង1គីឡូដីមិនគោរពច្បាប់ទេគេគូសវងហើយគូសវងអត់ធ្វើល្បងអាហ្នឹងមិនច្បាប់ទេបើភ្លើងចុះมันងាប់តទៅលើអញឥឡូវអញឈប់ញ៉ៃអញប្រាប់ឲ្យតាតាំងពីនៅគ្រីមៀអីព្រីមៀសែនសុកអញនិយាយថាអញឈប់ញ៉ៃនយោបាយហើយយល់ទេអញឈប់ញ៉ៃហើយបើចង់ស្ដាប់នយោបាយទៅស្ដាប់បាឌីចាស់ៗទៅអញនិយាយនៅព្រីមៀយល់ទេអញឈប់ញ៉ៃហើយឥឡូវកាត់សម្លេងអញយកទៅផុសគឺថាអូខមិសាននិយាយត្រូវអញឈប់ធ្វើនយោបាយមកថាអញនិយាយត្រូវកាលពីអញធ្វើនយោបាយអញនិយាយត្រូវអញនិយាយអភិសាសនោះពាក្យនោះអត់ព្រមស្ដាប់ទេគឺថាល្ងងសមតិគឺថាដឹងអត់មានគិតហេតុផលយល់ទេគឺថាគោរពច្បាប់តើតអ្នកធំនឹងគោរពច្បាប់ហ្មងអត់មែនចឹងទេអ្នកធំនឹងមិនគោរពក៏វាខ្លាចដែរបើវាមិនចង់គោរពក៏វាខ្លាចដែរកាត់បន្ថយអំណាចរដ្ឋទៅអានឹងឯងបញ្ញាមើលយល់មើលគឺគិតយល់ហើយហើយសង្គមនៅមកនិយាយថាឲ្យកូនទៅរៀននៅក្រៅទៅវាមានបញ្ញាអង្គុយរៀនហាយវ៉េនោះវាភ្លឺអស់ហើយអូបញ្ញាគឺទី1មើលចិត្តគេយល់ទី2មើលដំណើររឿងដំណើរវាទៅម៉េចអញធ្វើយោបាយនៅស្រុកខ្មែរបើអញមិនមើលដំណើររឿងណាជាប់គុក100ដងហើយអាសាំងឡេងឃើញណាគ្រាន់តែកាន់ក្បាលមីក្រូនិយាយព្រមគេរកចាប់ដាក់គុកយល់ទេតើតអញទៅស្រមួលតាយល់ទេបញ្ញារៀនជាមួយអញហ្នឹងមានបញ្ញាអញមិនដឹងជានិយាយថាម៉េចឲ្យមនុស្សយល់ឡាគឺថាចំណោតដោះកងទុកបដិច្ចសមុបាទហ្នឹងចំណោតគិតដោះកងទុកបដិច្ចសមុបាទជាចំណោតកំពូលប្រឡងសញ្ញាបត្រក្រោយបណ្ឌិតសង្ហើយសញ្ញាបត្រធំជាងគេសញ្ញាបត្របណ្ឌិតគេមានក្រោយបណ្ឌិតគេដែរអើសញ្ញាបត្រអញហ្នឹងសញ្ញាបត្រប្រឡងបដិច្ចសមុបាទហ្នឹងចំណោតដោះកងទុកហ្នឹងគឺជាចំណោតខ្ពស់ជាងគេបំផុតសម្រាប់កូនសិស្សប្រឡងអាមហាវិទ្យាល័យប្រឡងអាក្រោយអនុបណ្ឌិតក្រោយបណ្ឌិតនោះធំណាស់ចំណោតដោះកងទុកនេះចំណោតគិតដោះកងទុកនេះធំណាស់អាណាគិតឃើញណាចំណោតធំណាស់ប្រឡងមហាវិទ្យាល័យប្រឡងថ្នាក់ទី12ចំណោតប៉ុណ្ណឹងអូចំណោតនឹងធំណាស់យល់ហើយប្រឡងមហាវិទ្យាល័យអូប្រឡងមហាវិទ្យាល័យចំណោតដោះកងទុកនេះគឺជាចំណោតដែលត្រូវការបញ្ញាខ្លាំងណាស់គិតមិនឃើញទេយល់ហើយស្ដាប់ធម៌នឹងស្ដាប់ដំណើរធម្មជាតិនឹងកើតបញ្ញាមែនតើគិតយល់ចំណោតហែងគ្រាន់តែលឺចំណោតភ្លាមណាស់ហែងគ្រាន់តែលឺចំណោតភ្លាមហែងដឹងថាអានឹងត្រូវការគិតហើយពូចំណោតយល់ហើយចំណោតដោះកងទុកបដិច្ចសមុបាទអញ្ញត្តអវជាតើអវជាជាស្អីអវជាគឺអញតើអញជាស្អីអវជាជាអញ្ញត្តអញ្ញត្តគឺអី
ញ្ញាគឺអញអញ្ចឹងចំណោតដោះកងទុកបដិច្ចសមុបាទកងទុកទាំង12ទាំង12ហ្នឹងអញ្ញាវាគឺអញអញជាស្អីហើយដោះកងទុកទាំង12ហ្នឹងតាំងពី1អវិជ្ជានេះកម្មនេះកម្មចេបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណាំងវិញ្ញាណាបញ្ញារហូតដល់ចាស់ជ្រាបជាទីមកណា12កង12កងហ្នឹងណាហើយត្រូវគិតឲ្យយល់ទាំងអស់ឲ្យដឹងថាកងណាមកពីកងណាមកពីកងណាមកពីកងណាអត់មានឲ្យសល់អីមួយណាគិតឲ្យឃើញអាលាយទាំងអស់យល់ហ៎បញ្ហាធំជាងគេគឺរឿងភពនេះភពកងទុកទីម៉ានទី10ឯង10ហើយភពហើយជាតិជាតិ11ជាតិហើយងាប់តាជាតិហើយងាប់អាជ្រាបជាទីនឹងកដាលទេអានឹងមិនកងទុកទេតែចាប់ជាតិហើយងាប់ហើយយល់ទេអាចជ្រាបជាទីនឹងវាធម្មតាទេវាមុនងាប់វាជ្រាបជាទីអញ្ចឹងហើយអញ្ចឹងអាជ្រាបជាទីនឹងអត់និយាយពីកងទុកទេអានឹងហ៎តាជាតិងាប់មុនជាតិស្អីភពអ្នកអាភពនឹងមនុស្សវាដោះស្រាយអញ្ចឹងអាភពនឹងមួយហើយនឹងអញមួយភពនឹងកើតមកពីឧបទានឧបទាននឹងអញនេះយល់ឧបទានរបស់វិញ្ញាណដែលដឹងតាមទ្វាសម្គាល់ថាមានខ្លួនតែខ្លួននឹងមកពីណាយល់តែខ្លួននឹងមានមកពីណាកងទុកទាំង12នឹងគិតឲ្យរលាយហើយស្គាល់លាយដោយហើយដាក់ស្គរលើផ្ទះខ្លាញ់ចឹងដុតភ្លើងទៅឲ្យវាលាយគិតឲ្យវាលាយកងទុកទាំង12គិតឲ្យលាយគិតឲ្យដឹងថាអញមកពីណាណាមកពីណាភាសានឹងមកពីណានាមរូបមកពីណាវេទនាមកពីណាគិតឲ្យលាយកុំឲ្យសល់អីមួយសោះបានហែងគិតហេតុផលបានហែងមករស់ក្នុងលោកីហែងគិតហេតុផលបានព្រោះហែងគិតឲ្យលាយហើយគិតឲ្យលាយកងទុកនោះហើយហើយសប្ងាយនឹងនៅរឿងអញនឹងមួយនេះរឿងខ្លួននឹងមួយហើយនឹងរឿងភពនឹងមានមិនដឹងមកពីណាយេស៊ូវគេថាភពនឹងយេស៊ូវអ្នកបង្កើតអាខ្លួននេះក៏យេស៊ូវអ្នកបង្កើតដែរមូស្លីមក៏អញ្ចឹងខាងហិណ្ឌូក៏អញ្ចឹងខាងពុទ្ធសាសនារងឯងក៏អញ្ចឹងដែរនេះបានអញមកបំភ្លឺឡើងវិញនេះថាអញនឹងមកពីណានេះរងឯងគិតវាមិនដាច់ផងនឹងត្រង់រឿងខ្លួនមកពីណាហើយនឹងភពនេះភពនេះអាចុំវិញខ្លួននេះស្អីភាសាហែងដឹងតាមទិសទាំង5នេះវាអត់ដឹងមកពីណាអានោះគេយេស៊ូវគេថាយេស៊ូវអ្នកបង្កើតឃើញឡប់ហើយយល់ហើយចំណោតដោះកងទុកចំណោតគិតហើយគិតហើយបានសមាទិដ្ឋិអស់ទិដ្ឋិអស់តថេអស់ការយល់ខុសអស់មច្ឆាតថេអំពីខ្លួនឯងនឹងហើយអស់មច្ឆាតថេមិនអស់តថេអស់មច្ឆាតថេអំពីខ្លួនឯងនឹងហើយដឹងថាខ្លួនឯងគឺជាខ្សែវិញ្ញាណប្រែជាដឹងទេអស់អានឹងហើយនៅដោះឧបទានទៀតហើយឃើញបាក់ដែរហើយឃើញបាក់ដែរអញ្ចឹងហើយបានកូនសិស្សវាធ្លាក់នោះប្រឡងតែធ្លាក់នោះយល់ហើយមហាវិទ្យាល័យ Harvard មហាវិទ្យាល័យមកចេញមកតាមសាលានោះយកមកអង្គុយស្ដាប់ទៅគ្នាបើដោះចេញអាណាឲ្យតែមានអារម្មណ៍អញដោះចេញទេយល់ហើយអញ្ចឹងມັນសាងគង់នៅក៏និយាយថាមករៀននៅ Highway វាល្ងឹតវាល្ងងអានោះភ្លឺ
យល់ហើយហើយមើលតាមទ្វារភ្នែកទ្វារភ្នែកឃើញគេរោស៊ីមានអូរោស៊ីមានភ្លឺនោះព្រោះអីព្រោះខ្លួនវាគឺសបកមួយនិងវិញ្ញាណមួយហើយសបកមួយអត់ចេះរត់ទេគាត់ណារោស៊ីដើម្បីញុកងាត់សិនហ្នឹងហើយលេងតរលេង200លាន300លានហើយថាអូយគេប្រកែករលុយណាស់ជីវិតជោគជ័យគាត់ណាឃើញជីវិតជោគជ័យមកដឹងហើយភ្លឺបាទណាជោគជ័យឃើញតែចុងក្រោយងាប់អាជោគជ័យងាប់អ្នកធំសងៃភ័យបើងាប់ច្រើនណាស់ពត់ស្រួលដល់ពេលឥឡូវទៅងាប់ទៅចិត្តងាប់ភ័យហីកុំយកអញទៅដាក់ក្នុងវត្តណាកុំធ្វើចែកដីក្នុងវត្តអញធ្វើបាបគេច្រើនណាវោដាក់ក្នុងវត្តហ្នឹងវោខ្មោចអាខ្មោចអញស្លាប់អញអីហ្នឹងមកធ្វើបាបអញណាចូលដល់ភ័យចូលដល់ភ័យយល់ទេមកពីអីមកពីចំណោតដោះកងទុកនឹងអញជាស្អីនឹងមិនភ័យនោះយល់ទេបើចំណោតដោះកងទុកនឹងចាញ់ដឹងអញជាស្អីមានភ័យអីយល់ទេហើយសបកហ្នឹងសាលាចត្នាហ្នឹងបាយបាយទៅខ្មែរទាំងឲ្យតម្លៃផងហ្នឹងខ្មែរអត់ឲ្យតម្លៃទេអឺរ៉ុបឲ្យតម្លៃណាស់ចុះវារៀនពេទ្យរៀនអីនោះខំប្រឹងមើលជំងឺមើលអីមើលខ្លួនហ្នឹងឲ្យតម្លៃណាវាឲ្យតម្លៃលើសបកហ្នឹងណាខ្មែរឲ្យតម្លៃលើវិញ្ញាណណោះខ្មែរទាំងឲ្យតម្លៃហ្នឹងផងផឹកតែកទួតព្រៃផឹកតែអីសមោះងាប់ងាប់ទៅយល់ទេភ័យខ្លាចតែវិញ្ញាណនោះខ្មែរគាត់ឲ្យតម្លៃត្រូវគាត់ភ័យខ្លាចវិញ្ញាណគាត់លប់ហើយអរុបវាអត់ភ័យទេវិញ្ញាណហ្នឹងវាភ័យតែសឹងសឹងសបកហ្នឹងឲ្យតម្លៃតែលើសបកហ្នឹងយល់ទេឃើញលប់ទេលប់ពធនណាងនោះអញ្ចឹងសាងគង់នៅអញថាឲ្យតែចេះជាងអញឲ្យតែល្អជាងអញឲ្យតែចេះជាងអញឆ្លាតជាងអញបញ្ញាជាងអញហើយនឹងល្អជាងអញអាសវៈកំពុងធ្វើទឹកខ្លាំងជាងអញសត្វតាលេខ្លួនទាំងអស់ឲ្យតែខ្លាំងជាងអញឲ្យតែចេះជាងអញឲ្យតែល្អជាងអញគឺដឹងតែបិភ្លាវផ្លាតខុសផ្លូវប្រោយបណ្ដោយយល់ទេมันបានទេឲ្យតែម្លងព្រំរសារលោកមានន័យថាហើយម្លងភ្នំរួចហើយហើយជិះម៉ូតូអញយកភ្នំដាក់កាត់ខ្នល់នេះអានេះជិះម៉ូតូម្លងភ្នំរួចកុំថាម្លងភ្នំរួចបើលើកភ្នំរបស់ប្រពុតណាមកដាក់ទៀតណាអាសាំងលេងសាក់ដាក់មើលបើម្លងប្រពុតរួចទៀតប្រពុតមកដល់បំថាខំវាសាត្រូវអាសាំងលេងហេពីណាថាខំវាសាត្រូវគេថាប្រពុតហេប្រពុតនឹងកកូនណាបើមិនចឹងឡើយយល់ទេតាអញហើយទប់អត់ស្ញះទេទៅដល់ណាក៏ដល់ដែរហើយលប់ហើយលប់ដំបងដែរលប់ពីឥតសរុំមកអញថាឥតសរុំមកវាលប់ទេដល់អញ្ចឹងអញថាដាក់ធ្វើអនុប្រធានទៅវាមិនអីទេវាមិនលោជាងអញទេវាមិនខ្លាំងជាងអញទេដាក់ទៅព្រោះវាចាស់វាអាយុបងហែងអញ្ចឹងដុកទុកដូចជាចាស់ទុំអញ្ចឹងទៅដាក់ធ្វើអនុប្រធានទៅម៉ែអើយស្ាប់វាថែវាខ្លាំងជាងអញទៀតអញ្ចឹងបានថាកុំលេងជាមួយមនុស្សល្ងងណាហឺកុំលេងអីសោះឥឡូវហើយម៉េចហើយមើលអញលើកអាសិណេពេលអញទៅកាន់ណាអាសិណេដើរនិយាយឃើញលើកអាសិណេឃើញអាសិណេលប់ហ៎លើកនិគុនធម្មជាតិឃើញនិគុនធម្មជាតិលប់ហ៎លើកអាសាំងលេងអាសាំងលេងលប់ទៀតណាឲ្យតាណាដើរតួរោលអញដើរតួតួនាទីរបស់អញតួនាទីរបស់អញជាតួនាទីនៃអ្នកពយល
អ្នកចែកធម្មទានគឺជាទានប្រសាថ្លៃថ្លាឈ្នះអស់ទានទាំងពួងលើលោកនេះគ្មានពីណាមានបញ្ញាជាងប្រពុតនិងព្រមរក្សាលោកនឹងទេដល់ពេលដោយអានិកវណ្ណនេះវាថាអត់បានការហើយចិត្តគិតអត់បានការហើយអង្គុយថ្មិចវាអង្គុយថ្មិចកាយរហូតអីកាយរហូតវេទនាលើកាយនោះអានោះឲ្យគេថាដឹងសច្ចៈអមតៈសច្ចៈអាចឲ្យតែដឹងតាមទ្វាទ្វាកាយនោះវេទនាលើកាយនោះផោតពៈអានោះឲ្យតែដឹងតាមកាយតាមទ្វាគឺខុសការពិតទាំងអស់ហើយចុះហែងកាយចេះតែកាយរអមតៈរកាពិតអញ្ញានភូសាឈួតអញ្ចឹងមិនអញប្រាប់ហើយប្រាប់ទៀតណាថាឲ្យតែចេះជាងអញឲ្យតែឆ្លាតជាងអញដូចសាងគង់នៅហ្នឹងអលីហើយអត់មានឆ្លាតជាងអញកើតទេព្រោះអញវិសុទ្ធគុណណាគឺស្អីទាំងអស់អញគិតហេតុផលយល់ទាំងអស់មិនអញប្រតិកម្មតបនឹងអ្វីដែលអញគិតនឹងហើយគិតមើលហើយគិតតានេះហើយគិតឲ្យច្បាស់ដែលត្រឹមត្រូវត្រូវយល់ហើយបានប្រតិកម្មយល់ហើយបានប្រតិកម្មដោយកូនវាសនានេះកូនណាក់កូនវណ្ណាមកពីអាមេរិកគេសួរថាសរុំអូឡែងមណ្ឌលសួរថាក្មួយឯងមានឆ្ងល់ដែរហេតុអីបន្តាចិញ្ចឹមឆ្កែច្រើនម្លេះវាសួរវិញថាហេតុអីខ្ញុំត្រូវដឹងរឿងហ្នឹងហេតុអីមានន័យថាម៉េចមានន័យថាវាអត់ទាន់ដឹងរឿងហ្នឹងផងហើយវានិយាយថាវាអត់ចង់ដឹងរឿងហ្នឹងហើយរឿងអីវាត្រូវដឹងរឿងហ្នឹងមានន័យថាវាអត់ទាន់ដឹងផងឃើញវាខុសហ៎បើអញនិយាយថារឿងអីដែលអញត្រូវដឹងរឿងហ្នឹងមានន័យថាអញគិតរឿងហ្នឹងរួចហើយឃើញតែវាមិនកើតទេបានអញមិនត្រូវដឹងហ្នឹងយល់ទេប្រតិកម្មទល់នឹងភាសាមានន័យថាយើងគិតរឿងហ្នឹងយល់ហើយបានយើងនិយាយចឹងយល់ទេបជាប្រដ្ឋខ្មែររហងាយគិតយល់ពីអញនៅគិតយល់ពីអញនៅថាហេតុអីបានអញថាទឹកលិចលោកហេតុអីបានអញថាអញជាព្រំរសាលោកគាត់គិតយល់នៅគិតយល់ពីចិត្តអញថាហេតុអីបានអញថាអញ្ចឹងបើថាអញឈួតបើអញឈួតអញចេះរស់ស៊ីមិនអញចេះនយោបាយមិនអញនិយាយធัวនិយាយធัวនឹងវាមិនយល់ទោះបីវាមិនយល់ក៏វាឃើញអញនិយាយដែរហូរដោយទឹកមានន័យថាគឺហែងទេមិនយល់នោះយល់ទេហើយបើអញឈួតបើអញឈួតអញត្រឡប់ទៅរស់ស៊ីវិញឈួតហើយយល់ទេអញត្រឡប់ទៅនិយាយនយោបាយវិញឈួតហើយបើអានឹងឈួតអានោះក៏ឈួតដែរយល់ហើយបើអានឹងបើអានឹងមិនឈួតទេអានឹងក៏មិនឈួតដែរអញ្ចឹងវាគិតអត់យល់ទេហើយបើគិតអត់យល់ផងប្រតិកម្មទល់នឹងអញហើយហើយតែស្ដាប់ខឹមវាសាតែអីបានកើតទេអានឹងអារម្មណ៍អញហ៎អញគិតយល់ហើយបានអញប្រតិកម្មថាអញរឿងអីអញដឹងរឿងនោះមានន័យថាអញដឹងរឿងនោះរួចហើយរឿងនោះវាអត់បានកើតទេឲ្យអញដឹងម៉េចបើគេនិយាយថាអត់បានកើតម៉េចអញនិយាយប្រាប់យល់ហើយប្រតិកម្មទល់នឹងភាសាគិតឲ្យឃើញភាសានោះជាស្អីយល់រួចហើយបានប្រតិកម្មទល់នឹងភាសាហើយវាគិតមិនទាន់យល់ផងវាប្រតិកម្មទល់នឹងភាសាហើយមានន័យថាអារម្មណ៍អញយល់ហើយអារម្មណ៍អញរឿងណាដែលមិនពាក់ព័ន្ធនឹងអញមិនអត់មានប្រយោជន៍មកអញទេអញគ្មានខ្វល់ទេអញមិនគិតទេអញ្ចឹងអានឹងអញហើយយល់ហើយអញ្ចឹងឲ្យតែ
ក្នុង LDP ក៏ដោយក្រៅ LDP ក៏ដោយជាពិសេសគឺក្នុង LDP នឹងតំងឲ្យតែចេះជាងអញឲ្យតែល្អជាងអញគឺអលីហើយចាំមើលតើអលីហើយអញរៀបចំសាលាហ្នឹងអញរៀបចំឲ្យកូនចៅអេរីនអញបញ្យលមនុស្សអីអីហ្នឹងស្ទើរតែអញគិតរួចហើយបានព្រឹកឡើងអញបញ្យលអញឲ្យស៊ីបាយប៉ុណ្ណឹងអញគិតរួចហើយគិតរួចហើយគិតមកត្រឹមមកត្រូវឲ្យហើយបើហែងយល់ថាមិនត្រឹមត្រូវហែងសួរអញកុំយល់ថាមិនត្រឹមត្រូវហែងហែងថាអញមិនត្រូវត្មងណាដល់ពេលអញបញ្យលហែងហែងត្រូវស្ដាប់អញដោយស្មោះត្រង់កុំអោបអ្វីដែលហែងយល់ថាមិនត្រូវនោះណាហែងអត់ស្ដាប់អញហែងស្ដាប់តែជាងប៉ិនខួរហែងមិនគិតថាអញនិយាយនឹងត្រូវឬខុសឲ្យតែខុសនឹងអតនហារបស់ហែងនោះហែងថាអញខុសត្មងអានឹងអាលេយខ្លួនឯងហើយមិនអាលេយអញទេអាលេយខ្លួនហែងនោះហើយយល់ទេតោះប៉ុណ្្នឹងហើយ